บ่าខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរស៊ីអិនធីធីវីមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាកក់ក្រើកមែនរូបភាពស្អាតស្អាតក្នុងពិធីសូត្រមន្តក្រុងពលីសង្គ្រាមអិនអិនភីរបស់ចៃដាណាចេញហើយចាប់អរំត្រង់នេះពេកវិញនីយត្រង់ថាពុកម៉ែបងប្អូនភិកច្រើនពិតជាស្គាល់ច្បាស់ជាជាមិនខាន លោកស្រីត្រីដាណានោះដែលជាថៅកែហាងពេជ្រនិងជាម្ចាស់មុខចំនួនជាច្រើនទៀតបានកំពុងទទួលបានជោគជ័យខ្លាំងគួរឲ្យកត់សម្គាល់ក្រៅពីមុខចំនួនលោកស្រីត្រូវបានគេមើលឃើញថាជាមនុស្សដែលមានចិត្តសប្បុរសធម៌ម្នាក់ផងដែរតាមរយៈទង្វើដែលលោកស្រីបានធ្វើកន្លងទៅនេះជាញឹកញាប់ដែលកើតចេញពីចិត្តជ្រះថ្លា ទោះរបលក្នុងកិច្ចការមុខចំនួនខ្លាំងយ៉ាងណាក៏ដោយក៏ថៅកែហាងពេជ្ររូបនេះមិនដែលពេជ្រឡើយក្នុងការផ្ដល់ភាពកក់ក្ដៅជូនកូនៗរបស់ខ្លួនដោយនាំដើរលេងលំហែកាយតាមទីកន្លែងជិតឆ្ងាយនិងបង្កើតកម្មវិធីសប្បាយក្នុងផ្ទះរបស់ខ្លួនជាញឹកញាប់មិនដែលដាច់នោះឡើយ ក្លងផុតទៅថ្មីៗនេះលោកស្រីត្រីដាណាដែលជាអ្នកជំនួញវ័យក្មេងជាង30ឆ្នាំបានទំលីប្រវត្តិរកស៊ីរបស់ខ្លួនទំរាំបានជោគជ័យចាយលុយលែងអស់រហូតមកដល់សប្តាហ៍ថ្ងៃដោយផ្ដើមរកស៊ីមានដូចជាលក់ស្បែកជើងលក់ខោអាវថ្មីលក់ខោអាវជជុះលក់កាហ្វេលក់បាយលក់បបរកាត់ដេម៉ូចំណែកនៅព្រឹក នាថ្ងៃទី20ខែមិនិនាឆ្នាំ2023ចៃដាណាបានធ្វើកម្មវិធីអធិកថាមួយទៀតបាទនោះគឺពិធីសូត្រមន្តក្រុងបាលីសង្គ្រាមអិនអិនភីព្រមទាំងមានតារាល្បីៗកីឡាករសិល្បករនិងភ្ញៀវកិត្តិយសជាច្រើនមកចូលរួមថែមទៀតផងមានដូចជាព្រំសំណាងមាក់លាក់ប៉ែនស្រីពេជ្រជាវណ្ណរិទ្ធអុកសកុនកញ្ញាសេងមង្គល ថមមីពេជ្រចរណៃឈឹមសក្តាសុកលីនម៉ាក់តៃនិងតារាល្បីៗជាច្រើនរូបទៀតដែលមិនអាចរៀបរាប់អស់ពិសេសដោយធ្វើការតុបតែងខ្លួនបានយ៉ាងស្រស់ស្អាតនិងទាក់ភ្នែកទៀតផងចាប់អរំត្រង់នេះពេកគ្រប់គ្នានិយាយត្រង់ៗថាហេតុអ្វីក៏ស្រស់ស្អាតម្ល៉េះសម្លៀកបំពាក់បុរាណរបស់ខ្មែរយើង ស្រស់ស្អាតខ្លាំងណាស់ចៃដាណាដូចកូនកបលមហាព្រំអុកសុគុនកញ្ញាស្លៀកសំណាស់ឆឹមសក្តាទម្រង់មុខបែបនេះស្លៀកឈុតបុរាណសំណាស់បាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា